លោកលោកស្រីប្រិយមិត្តទូទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានថ្ងៃនេះរបស់ស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលមានមាតិកាសំខាន់ៗដូចតទៅ។ ជាដំបូងសូមអញ្ជើញប្រិយមិត្តទូរទស្សនិកជនតាមដានទស្សនាព័ត៌មានជាតិ។ ការចាប់ឆ្នោតបន្តផ្ទាល់លើកដំបូងបង្អស់នៅអគារ Naga World បន្ទាប់ពីការប្រគំតន្ត្រីដ៏អស្ចារ្យរបស់ឆ្នោត Naga និងការផ្ដោតលើការផ្សព្វផ្សាយនិងការលក់នៃសន្លឹកឆ្នោត Naga ការទន្ទឹងរង់ចាំនៃការបើកសម្ពោធក្នុងការចាប់ឆ្នោតបន្តផ្ទាល់គឺនៅពេលនេះហើយ។ ការចាប់ឆ្នោតនេះនឹងក្លាយជាការចាប់ឆ្នោតដែលពោពេញដោយសកម្មភាពកម្សាន្តជាច្រើនជាមួយសកម្មភាពក្នុងការចូលរួមរបស់ភ្ញៀវកិត្តិយស។ លទ្ធផលឆ្នោតសម្រាប់រង្វាន់ខ្ពស់បំផុតនៅក្នុងព្រះរាជាណាចក្រកម្ពុជាមានតម្លៃ 218,000 ដុល្លារអាមេរិក។ អ្នកជាវមានឱកាសដ៏អស្ចារ្យដែលមានដូចជាម៉ាស៊ីនបោក កៅអៅទូរទស្សន៍ Microwave, iPhone ប័ណ្ណភោជនីយដ្ឋាន ប័ណ្ណស្ប៉ា និងម៉ូតូស្កូពី។ ចំពោះម៉ាស៊ីនចេញឆ្នោតគឺជាម៉ាស៊ីនដែលបង្កើតឡើងសម្រាប់លំដាប់ថ្នាក់ពិភពលោកនិងត្រូវបានទិញពីសហរដ្ឋអាមេរិក។ ហើយសម្រាប់ភាពងាយស្រួលនោះបន្ទាប់ពី2ម៉ោងពីការចេញឆ្នោតលោកអ្នកអាចស្វែងរកលទ្ធផលបានដោយចូលទៅកាន់គេហទំព័រ www.nagalottery.com ព្រមទាំងបណ្ដាកាសែតជាច្រើននៅថ្ងៃសុក្រនិងថ្ងៃសៅរ៍បន្ទាប់ពីការចាប់ឆ្នោត។ ក្រុមហ៊ុនឆ្នោត Naga គឺជាក្រុមហ៊ុនដែលមានការទទួលខុសត្រូវនិងទទួលស្គាល់ដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅក្នុងព្រះរាជាណាចក្រកម្ពុជា។ ក្រុមហ៊ុនមានបំណងគ្របដណ្ដប់លើទីផ្សារក្នុងគោលបំណងដើម្បីប្រយុទ្ធប្រឆាំងនឹងសកម្មភាពល្បែងខុសច្បាប់ក្រោមអំណាចអាជ្ញាប័ណ្ណរបស់ខ្លួន។ ក្រុមហ៊ុនប្តេជ្ញាចិត្តផ្ដល់នូវផលិតផលដែលផ្ដល់ឱកាសប្រកបដោយភាពយុត្តិធម៌និងសមភាពនិងសេវាកម្មប្រកបដោយឧត្តមភាពដើម្បីបំពេញឲ្យមានតម្រូវការដ៏សម្បើមចំពោះផលិតផលឆ្នោតតាមរយៈការធ្វើជាក្រុមហ៊ុនដែលមានអភិបាលកិច្ចកេរ្តិ៍ឈ្មោះនិងសេចក្តីសុចរិតប្រកបដោយឧត្តមភាពចំពោះរាជរដ្ឋាភិបាលនិងពលរដ្ឋកម្ពុជា។ ផលិតផលនេះចាប់ផ្ដើមដំណើរការឡើងក្នុងបុព្វហេតុដើម្បីឧបត្ថម្ភប្រាក់ចំណេញពីការលក់ទៅឲ្យអង្គការសប្បុរសធម៌និងស្ថាប័នដែលបានជ្រើសរើសទុក។ ព័ត៌មានថ្ងៃនេះរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលលោកស្រីប្រិយមិត្តទូរទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះ។ សូមថ្លែងអំណរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នក។ នៅពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូម